ពាក់ព័ន្ធទៅនឹងអឺរ៉ុបនេះផងដែរគឺចាប់ពីថ្ងៃច័ន្ទទី14ខែមីនានេះរហូតដល់ថ្ងៃទី1ខែមេសាអង្គការអូតង់បើកធ្វើសម្ពយុទ្ធនៅក្នុងប្រទេសណ័រវេសសម្ពយុទ្ធដែលរៀបចំធ្វើរៀងរាល់2ឆ្នាំម្ដងមួយនេះមានឈ្មោះថា Cold Response និងមានទាហានចូលរួមចំនួន 30,000 នាក់មកពី23ប្រទេសអ្វីដែលជាការកត់សម្គាល់គឺសម្ពយុទ្ធនេះបានរៀបចំឡើងនៅក្នុងបរិបទតានតឹងនៃសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនដែលកំពុងតែបន្តមានយ៉ាងក្តៅគគុកក៏ប៉ុន្តែដើម្បីបញ្ជៀសការប្រឈមមុខផ្ទាល់ទល់នឹងរុស្ស៊ីអូតង់បានលើកយកសម្ពយុទ្ធនេះទៅធ្វើនៅប៉ែកខាងជើងក្នុងតំបន់អាក់ទិចដែលឆ្ងាយពីព្រំដែនរុស្ស៊ីលោកមេកូមេរ៉េតអ្នកជំនាញភូមិសាស្ត្រនយោបាយបានបញ្ជាក់ថានៅប៉ុន្មានថ្ងៃខាងមុខវានឹងក្តៅខ្លាំងនៅតំបន់អាក់ទិចសូមស្ដាប់ការលើកឡើងរបស់លោកមេកូមេរ៉េតដែលវិទ្យុបារាំងអន្តរជាតិបានជួបសម្ភាសន៍តាមទូរស័ព្ទនិងមានការប្រែសម្រួលដោយគុជគុនធីរ៉ា Il va faire très chaud dans l'Arctique, mais c'est tout à fait normal qu'il fasse chaud, ou en tout cas que les armées otaniennes s'entraînent. វានឹងក្តៅខ្លាំងណាស់នៅក្នុងតំបន់អាក់ទិកតែវាជារឿងធម្មតាទេដែលក្តៅនៅទីនោះមានហេតុផលចំនួន3ដែលកងទ័ពអូតង់ធ្វើសម្ពយុទ្ធនៅក្នុងតំបន់អាក់ទិកហេតុផលទី1នឹងក្រៅពីការបញ្ជូនសារទៅឲ្យរុស្ស៊ីសម្ពយុទ្ធនៅតំបន់អាក់ទិកមានគោលដៅរៀបចំឲ្យមានភាពផ្សាំងឬទម្លាប់ទៅនឹងបរិយាកាសយុទ្ធសាស្ត្រនៅទីនោះគឺជាបរិយាកាសយុទ្ធសាស្ត្រដែលទ័ពរបស់បណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់បានស្គាល់តែមានទ័ពរបស់ប្រទេសផ្សេងដូចយ៉ាងអាមេរិកនិងប្រទេសខ្លះពិបាកទ្រាំទ្រឬមួយក៏ត្រូវរៀបចំឲ្យមានទម្លាប់ជាថ្មីស្ដីពីការបាក់ឡើងវិញនៅផ្នែកខាងជើងនៃចំនួនជាយថាហេតុជាមួយរុស្ស៊ីហេតុផលទី2នៃការបើកសម្ពយុទ្ធពេលនេះគឺមកពីសម្ពយុទ្ធឆ្នាំ2020ក្រោមឈ្មោះ Cold Response ត្រូវបានកាត់បន្ថយពេលធ្វើដោយសារតែវិបត្តិ COVID-19 ព្រឹត្តិការណ៍កាលនោះបានបង្កឲ្យមានបញ្ហាដល់ប្រទេសបារាំងដែលបានគ្រោងបញ្ជូននាវាដឹកយន្តហោះ Charles de Gaulle ទៅកាន់ទីនោះតែត្រូវបានបកក្រោយវិញចូលចតនៅកំពង់ផែដើមនៅខេត្តទូឡុងចំណែកហេតុផលទី3នៃការបើកសម្ពយុទ្ធរបស់អូតង់ពេលនេះគឺផ្អែកនឹងបរិបទសពថ្ងៃការដែលអូតង់ងាកទៅតំបន់អាក់ទិកឡើងវិញពេលនេះមិនមែនដោយសារតែអូតង់គិតថានឹងមានសង្គ្រាមនៅក្នុងតំបន់អាក់ទិកទេតែមកពីអូតង់គិតថាចំនួនដ៏ធំមួយនៅកន្លែងផ្សេងអាចនឹងឆ្លងចូលដល់តំបន់អាក់ទិកពិសេសបើវាជាចំនួននៅអ៊ុយក្រែន Mais qu'un conflit majeur ailleurs a toutes les chances de s'exporter en Arctique et en particulier si c'est un conflit en Ukraine. និយាយពីអ្នកកាសែតនៅក្នុងពេលសង្គ្រាមអ៊ុយក្រែនវិញមានរងរបួសជួបគ្រោះថ្នាក់ដល់ជីវិតនេះគឺជាហានិភ័យដ៏ធំមួយសម្រាប់អ្នកកាសែតដែលចុះផ្ទាល់លើសមរភូមិប្រយុទ្ធដោយជាមិនរួចនៅថ្ងៃអាទិត្យទី13ខែមីនាម្សិលមិញត្រូវនៅថ្ងៃទី18នៃសង្គ្រាមនៅអ៊ុយក្រែនមានអ្នកកាសែតអាមេរិកម្នាក់បានស្លាប់និងម្នាក់រងរបួសពេលចុះទៅយកព័ត៌មាននៅតំបន់ជាយទីក្រុងគីវទីដែលមានការវាយប្រយុទ្ធគ្នាយ៉ាងសន្ធោសន្ធៅមានអាយុ50ឆ្នាំនិងជាអ្នកថតរូបព្រមទាំងជាសមិទ្ធករឯករាជ្យលោក Brent Renault បានក្លាយទៅជាអ្នកកាសែតបរទេសទី1ដែលបានស្លាប់ក្នុងសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនលោក Brent Renault ជាអ្នកកាសែតថតរូបប្រកបដោយទេពកោសល្យនិងធ្លាប់ធ្វើការឲ្យកាសែត New York Times បានស្លាប់នៅក្នុងពេលចុះទៅថតរូបឲ្យ Times Studio លើគម្រោងស្ដីពីជនភៀសខ្លួនអ៊ុយក្រែននៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅយប់ថ្ងៃច័ន្ទទី14ខែមីនានេះយើងសូមបន្តតាមដានអំពីស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនដែលបានឈានចូលដល់ថ្ងៃទី19ហើយយើងមានបទអន្តរាគមន៍លម្អិតពីមុំពិសីចាជំរាបសួរពិសីបាទជំរាបសួរភីរីពិសីឈានចូលមកដល់ថ្ងៃទី19នៃសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននេះថាតើស្ថានភាពមានលក្ខណៈបែបណាខ្លះបាទភីរីរុស្ស៊ីនៅតែបន្តទម្លាក់គ្រាប់បែកនិងមីស៊ីលជានិច្ចសមត្ថភាពផ្លូវអាកាសរបស់កងទ័ពរុស្ស៊ីគឺខ្លាំងក្លាជាងកងទ័ពអ៊ុយក្រែនសម្បើមណាស់ចាប់ពីពេលនេះទៅនៅទូទាំងអ៊ុយក្រែនពីលិចទៅកើតពីជើងទៅត្បូងគឺកន្លែងណាក៏អាចរងការវាយប្រហាររបស់រុស្ស៊ីបានដែរជាក់ស្ដែងនៅភាគខាងលិចអ៊ុយក្រែនដែលពីមុនមករុស្ស៊ីមិនធ្លាប់បើកការវាយប្រហារទេតែកាលពីយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យរុស្ស៊ីបានបាញ់មីស៊ីលកំទេចមូលដ្ឋានទ័ពមួយកន្លែងដែលស្ថិតនៅចម្ងាយប្រមាណតែ20គីឡូម៉ែត្រប៉ុណ្ណោះពីប្រទេសប៉ូឡូញមូលដ្ឋានទ័ពនេះគឺជាទីតាំងស្តុកអាវុធដែលក្រុមប្រទេសលោកខាងលិចបានបញ្ជូនមកជួយអ៊ុយក្រែនយ៉ាងហោចណាស់មានមនុស្សស្លាប់ចំនួន35នាក់និងរបួសជាង130នាក់នៅឯទីក្រុងអូដេសាភាគខាងត្បូងអ៊ុយក្រែនឯនោះវិញកងទ័ពរុស្ស៊ីក៏បានចាប់ផ្ដើមបើកការវាយប្រហារដែរកាលពីថ្ងៃអាទិត្យម្សិលមិញមានមនុស្សយ៉ាងហោចចំនួន11នាក់បានស្លាប់ដោយសារគ្រាប់បែកនិងមីស៊ីលរបស់រុស្ស៊ី
អភិបាលក្រុងអ៊ុយក្រែនជាច្រើនអ្នកដែលនៅភាគខាងត្បូងត្រូវបានកងទ័ពរុស្ស៊ីចាប់ខ្លួនថែមទៀតផងហើយនៅឯរដ្ឋធានីគៀវឯនេះវិញកងទ័ពរុស្ស៊ីក៏កំពុងតែឡោមព័ទ្ធជិតដែរនេះបើផ្អែកតាមការបញ្ជាក់ពីទីប្រឹក្សារបស់លោកប្រធានាធិបតីអ៊ុយក្រែននៅព្រឹកថ្ងៃច័ន្ទនេះកាលពីយប់ថ្ងៃអាទិត្យរុស្ស៊ីបានចាប់ផ្ដើមបើកការវាយប្រហារមកកណ្ដាលទីក្រុងគៀវហើយដោយបានបាញ់គ្រាប់កាំភ្លើងធំចំអគារកម្ពស់8ជាន់មួយកន្លែងស្លាប់ចំនួន498នាក់តែតួលេខរបស់រុស្ស៊ីនេះមិនដូរទេប្រហែលថ្ងៃមកហើយតែបើផ្អែកតាមក្រសួងការពារជាតិអាមេរិកវិញគឺរុស្ស៊ីមានស្លាប់ទាហានចំនួនពី2000ទៅ4000នាក់នោះដល់ឡែកអង្គការសហប្រជាជាតិបានប៉ាន់ស្មានថាមានប្រជាជនស៊ីវិលអ៊ុយក្រែនយ៉ាងហោចប្រមាណ596នាក់បានស្លាប់តែចំនួននេះអាចទៀបជាងការពិតជាក់ស្ដែងភារីប៉ុន្តែយ៉ាងណាពិសេសវាហាក់ដូចជាមានពន្លឺវិជ្ជមានខ្លះតាក់ទងទៅនឹងការចរចាគ្នារវាងភាគីទាំងពីរតាមមែនទេបាទជាការពិតមែនភារីនៅក្នុងពេលដែលយើងកំពុងតែនិយាយគ្នានេះភាគីអ៊ុយក្រែននិងរុស្ស៊ីកំពុងតែជួបចរចាគ្នាពីចម្ងាយតាមប្រព័ន្ធ Video Conference មុននេះបន្តិចលោក Mikhailo Podolyak ទីប្រឹក្សាផ្ទាល់របស់លោក Volodymyr Zelensky និងជាប្រធានក្រុមចរចារបស់ភាគីអ៊ុយក្រែនបានសរសេរលើទំព័រ Twitter ថាទោះបីជាមានការលំបាកមែនតែបណ្ដាញទំនាក់ទំនងនិយាយគ្នារវាងភាគីទាំងពីរនៅតែមានជានិច្ចភាគីអ៊ុយក្រែនបានអះអាងថានៅក្នុងការចរចានេះគេនឹងស្នើសុំទៅរុស្ស៊ីជាថ្មីម្ដងទៀតថាត្រូវតែទម្លាក់អាវុធបញ្ឈប់សង្គ្រាមជាបន្ទាន់កាលពីយប់ថ្ងៃអាទិត្យគេសង្កេតឃើញថាភាគីទាំងសងខាងបានបង្ហាញជំហរដកថយខ្លះហើយនិយាយស្ដាប់គ្នាបានខ្លះមិនរឹងរូសដូចមុនពេកទេទីភ្នាក់ងារព័ត៌មានរុស្ស៊ីបានចុះផ្សាយដោយស្រង់សម្ដីរបស់សមាជិកម្នាក់នៃក្រុមចរចារុស្ស៊ីឈ្មោះ Leonid Slutsky ដែលលើកឡើងថាការចរចាបានបោះជំហានវិជ្ជមានច្រើនគួរសមហើយដែលអាចឈានទៅដល់មានការសន្យាជាលាយលក្ខណ៍អក្សរនៅក្នុងពេលឆាប់ៗនេះបន្ទាប់ពីនេះបន្តិចតំណាងក្រុមចរចាអ៊ុយក្រែនគឺលោក Mikhailo Podolyak បានលើកឡើងថាខាងរុស្ស៊ីហាក់បានបន្ទន់អេរយាប័តដោយឈប់ដាក់កំហិតសម្លុតដាក់ឱសានុវាទមកលើភាគីអ៊ុយក្រែនទៀតហើយពលគឺភាគីរុស្ស៊ីបានត្រងត្រាប់ស្ដាប់នៅសំណើរបស់អ៊ុយក្រែនការបោះជំហានវិជ្ជមាននេះភារីក៏ត្រូវបានលោកប្រធានាធិបតីពូទីននិងលោកប្រធានាធិបតី Zelensky ទទួលស្គាល់ដែរកាលពីយប់ថ្ងៃអាទិត្យម្សិលមិញដោយឡែកដំណឹងគួរឲ្យចាប់អារម្មណ៍មួយបានលេចឡើងនៅថ្ងៃច័ន្ទនេះថារុស្ស៊ីបានងាកទៅសុំជំនួយយោធានិងសេដ្ឋកិច្ចពីចិនពិសីយើងមិនទាន់អាចអះអាងថាដំណឹងនេះវាពិតឬក៏យ៉ាងណានោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយវាជួនចំពេលដែលរុស្ស៊ីនឹងកំពុងតែបន្ទន់ខ្លះនៅក្នុងការចរចាដែលនេះហាក់មានន័យថារុស្ស៊ីកំពុងតែជួបការលំបាកហើយទាំងនៅលើសមរភូមិនិងទាំងដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចមិនថាអញ្ចឹងឯពិសីបាទជាការពិតមែនភារីកាសែតដ៏ធំរបស់អាមេរិកគឺកាសែត The New York Times បានចុះផ្សាយនៅថ្ងៃអាទិត្យដោយអះអាងថាយោងតាមប្រភពពីមន្ត្រីអាមេរិកដោយសុំមិនបញ្ចេញឈ្មោះម្នាក់គឺរុស្ស៊ីបានសុំជំនួយពីចិនទាំងផ្នែកសម្ភារៈយោធាគ្រឿងសព្វាវុធនិងផ្នែកសេដ្ឋកិច្ចដើម្បីសម្រាលបន្ទុកខ្លះព្រោះថាសេដ្ឋកិច្ចរុស្ស៊ីកំពុងតែលំបាកសម្បើមណាស់ដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចតែយ៉ាងណាប្រភពដដែលនេះមិនបានលំអិតទេថារុស្ស៊ីបានសុំអ្វីខ្លះពីចិនភ្លាមក្រោយដំណឹងនេះលោកចៅលីជៀនអ្នកនាំពាក្យក្រសួងការបរទេសចិនបានបដិសេធចោលទាំងស្រុងថានេះគឺជាដំណឹងមិនពិតទេចិនអះអាងថាអាមេរិកកំពុងតែបំផុសបំផុលព័ត៌មានคล้ายៗដើម្បីចោទប្រកាន់មកលើចិនដោយឡែកភាគីអាមេរិកវិញលោក Jake Sullivan ទីប្រឹក្សាផ្នែកសន្តិសុខរបស់សេតវិមានបានប្រាប់ទូរទស្សន៍ CNN កាលពីយប់ថ្ងៃអាទិត្យថាអាមេរិកនឹងបន្តតាមដានយ៉ាងជាប់ស្អិតទាក់ទិននឹងជំនួយដែលចិនអាចជួយទៅរុស្ស៊ីមិនថាជំនួយក្រោមរូបភាពណាមួយនោះទេគឺអាមេរិកនឹងមិនឈរអោបដៃបណ្ដោយឲ្យចិនធ្វើដោយគ្មានផលវិបាកនោះឡើយហើយនៅថ្ងៃច័ន្ទនេះនៅទីក្រុងរ៉ូមលោក Jake Sullivan នឹងត្រូវជួបជាមួយនឹងលោក Yang Jiechi ប្រធានគណៈកម្មការកណ្ដាលកិច្ចការបរទេសនៃគណៈបកកុម្មុយនីសចិនលោកស្រី Emily Horn អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបានអះអាងនៅក្នុងលិខិតប្រកាសថានៅថ្ងៃនេះភាគីទាំងពីរនឹងនិយាយគ្នាអំពីបញ្ហាប្រកួតប្រជែងរវាងចិននិងអាមេរិកព្រមទាំងបញ្ហាផលវិបាកនៃសង្គ្រាមអ៊ុយក្រែនមកលើសន្តិសុខតំបន់និងពិភពលោកសម្រាប់ពេលនេះគ្មាននរណាអាចអះអាងបានទេភារីថារុស្ស៊ីបានទៅសុំជំនួយចិនពិតមែននោះតែយ៉ាងណាបើនិយាយពីកលៈទេសៈពេលនេះគឺរុស្ស៊ីប្រហែលជាមានការលំបាកគួរសមពិតមែននៅសមរភូមិទោះបីជារុស្ស៊ីបានបន្តវាយប្រហារទម្លាក់គ្រាប់បែកគ្រាប់មីស៊ីលខ្លាំងក្លាមែនតែធៀបពិតទៅកងទ័ពរុស្ស៊ីរុលទៅមុខយ៉ាងយឺតយ៉ាវបំផុតការយឺតយ៉ាវនេះវាអាចបណ្ដាលមកពីហេតុផលកង្វះសម្ភារៈដែរហើយបើនិយាយពីបញ្ហាសេដ្ឋកិច្ចវិញរុស្ស៊ីកំពុងតែជួបបញ្ហាខ្លាំងគ្មានលទ្ធភាពសងបំណុលសាធារណៈបើទោះបីជាភាគីរុស្ស៊ីខ្លួនឯងប្រកែកថាមិនពិតក៏ដោយ
ដូច្នេះចិនអាចជាច្រកមួយសម្រាប់រុស្ស៊ីដែរព្រោះថាមានតែចិនទេដែលអាចមានលទ្ធភាពជួយហើយមានតែចិនទេដែលមានគោលជំហរកាន់ជើងខាងរុស្ស៊ីខ្លះតែយ៉ាងណាក៏ដោយយោងតាមការវិភាគរបស់លោក Richard Haas អ្នកវិភាគនៅ Council on Foreign Relations គឺថាបើចិនហ៊ានតែជួយរុស្ស៊ីពិតមែននោះគឺមិនខុសពីយកជាប់ភ្នែកមកត្បៀតក្លៀកទេចិននឹងរងទណ្ឌកម្មពីក្រមប្រទេសលោកខាងលិចទណ្ឌកម្មសេដ្ឋកិច្ចដែលចិនមិនអាចប្រងើយបានទេរវាងរុស្ស៊ីនិងអឺរ៉ុបអាមេរិកគឺជញ្ជីងពាណិជ្ជកម្មរបស់ចិនផ្អៀងទៅខាងអឺរ៉ុបអាមេរិកខ្លាំងជាងហើយអភិរីសូមអរគុណមកពិសេសសម្រាប់បទអន្តរកម្មក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃច័ន្ទនេះយើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយបន្តនិយាយពីសង្គ្រាមអ៊ុយក្រែនដែលបានឈានចូលដល់ថ្ងៃទី18ហើយគិតត្រឹមថ្ងៃទី13ខែមីនានេះនៅថ្ងៃអាទិត្យនេះរុស្ស៊ីបានបាញ់មីស៊ីលបំផ្លាញមូលដ្ឋានទ័ពដ៏សំខាន់មួយដែលស្ថិតនៅភាគខាងលិចអ៊ុយក្រែនក្បែរទៅរកព្រំដែនប្រទេសប៉ូឡូញតាមអាជ្ញាធរអ៊ុយក្រែនយ៉ាងហោចណាស់មានមនុស្ស35នាក់បានស្លាប់និងរបួសជាង50នាក់នៅក្នុងការវាយប្រហារមីស៊ីលរបស់រុស្ស៊ីគិតចាប់តាំងពីចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈនេះគឺជាលើកទី1ហើយដែលកងទ័ពរុស្ស៊ីបានបាញ់មីស៊ីលនៅក្នុងចម្ងាយដ៏ឆ្ងាយសម្ដៅមូលដ្ឋានទ័ពអ៊ុយក្រែនជាទីដែលមានការបណ្ដុះបណ្ដាលកងទ័ពបរទេសនិងកងទ័ពអ៊ុយក្រែនសម្រាប់បេសកកម្មក្រុមមុខខៀវរបស់អង្គការសហប្រជាជាតិរុស្ស៊ីបានបាញ់មីស៊ីលសម្ដៅមូលដ្ឋានទ័ពដែលមានហេដ្ឋារចនាសម្ព័ន្ធទ័ពបរទេសនៅក្នុងទឹកដីអ៊ុយក្រែននេះគឺជាការវិវត្តដ៏គួរឲ្យកត់សម្គាល់មួយនៃសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនជុំវិញរឿងនេះបន្តិចទៀតយើងនឹងវិលមកលម្អិតបន្ថែមនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមួយបទអន្តរកម្មរបស់ឈីមូផាក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីថ្ងៃទី13ខែមីនានេះយើងសូមបន្តផ្ដោតទៅលើសង្គ្រាមឈ្លានពានអ៊ុយក្រែនរបស់រុស្ស៊ីដែលឈានចូលដល់ថ្ងៃទី18យើងមានបទអន្តរកម្មពីឈីមូផាចាស់ជម្រាបសួរបូផាចាស់ជម្រាបសួរភេរីបបផាឃើញថាមូលដ្ឋានទ័ពដ៏សំខាន់មួយរបស់អ៊ុយក្រែននៅក្នុងទីក្រុងយ៉ាវ៉ូរីវបានរងការបាញ់ប្រហារពីមីស៊ីលរបស់រុស្ស៊ីគិតចាប់តាំងពីចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈនេះគឺជាលើកទី1ហើយបបផាដែលកងទ័ពរុស្ស៊ីបានបាញ់មីស៊ីលក្នុងចម្ងាយដ៏ឆ្ងាយសម្ដៅមូលដ្ឋានទ័ពដែលស្ថិតនៅភាគខាងលិចអ៊ុយក្រែនអញ្ចឹងតើគេដឹងអ្វីខ្លះពីការវាយប្រហាររបស់រុស្ស៊ីទៅលើមូលដ្ឋានទ័ពនៅទីក្រុងយ៉ាវ៉ូរីវភាគខាងលិចអ៊ុយក្រែននេះបបផាចាស់ភេរីបើតាមប្រធានតំបន់ Lviv គឺលោក Maxim Kozitsky នៅព្រឹកថ្ងៃអាទិត្យនេះកងទ័ពជើងអាកាសរុស្ស៊ីគឺបានបាញ់មីស៊ីលជាង30គ្រាប់សម្ដៅមូលដ្ឋានទ័ពមួយនៅទីក្រុង Yavoriv ដែលស្ថិតនៅចម្ងាយតែ10គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនប្រទេសប៉ូឡូញបើតាមភាគីអ៊ុយក្រែនគិតរហូតដល់ម៉ោងនេះមនុស្សយ៉ាងហោចណាស់35នាក់ដែលស្លាប់នៅក្នុងការវាយប្រហារមីស៊ីលរបស់យន្តហោះចម្បាំងរុស្ស៊ីរុស្ស៊ីក៏នៅមិនទាន់បញ្ជាក់ថាការវាយប្រហារទៅលើមូលដ្ឋានទ័ពនៅភាគខាងលិចអ៊ុយក្រែននេះជាស្នាដៃរបស់ខ្លួននៅឡើយនោះទេបើសិនជាមានការបញ្ជាក់ជាផ្លូវការពីខាងរុស្ស៊ីនោះភេរីគឺថានោះវាគឺជាលើកទី1ហើយដែលកងទ័ពរុស្ស៊ីបើកការវាយប្រហារទៅលើតំបន់ភាគខាងលិចប្រទេសអ៊ុយក្រែនត្រង់ថាគិតចាប់តាំងពីបើកធ្វើសង្គ្រាមនៅអ៊ុយក្រែនកងទ័ពរុស្ស៊ីគឺបានចូលវាយកាន់កាប់បើកសមរភូមិប្រយុទ្ធនៅតែភាគខាងជើងខាងកើតហើយនិងខាងត្បូងរបស់អ៊ុយក្រែនប៉ុណ្ណោះដែលមានព្រំដែនផ្ទាល់ជាប់នឹងប្រទេសរុស្ស៊ីហើយនិងប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីម្យ៉ាងអភិរីនៅមូលដ្ឋានទ័ពដែលរងការវាយប្រហាររបស់មីស៊ីលរុស្ស៊ីនៅថ្ងៃនេះគឺមានមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ថែរក្សាសន្តិភាពហើយនិងសន្តិសុខដែលរងការខូចខាតធ្ងន់ធ្ងរខ្លាំងជាងគេមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ថែរក្សាសន្តិភាពហើយនិងសន្តិសុខនេះភារីគឺជាកន្លែងបណ្ដុះបណ្ដាលកងទ័ពអ៊ុយក្រែនហើយនិងកងទ័ពអន្តរជាតិផ្សេងទៀតសម្រាប់ផ្នែកដោះមីនគឺដើម្បីបេសកកម្មរបស់ក្រុមមុខខៀវរបស់អង្គការសហប្រជាជាតិប៉ូឡូញភារីដែលជាប្រទេសជាប់ព្រំដែនអ៊ុយក្រែនមុនគេនោះគឺបានប្រតិកម្មថ្កោលទោសការវាយប្រហារមីស៊ីលរបស់រុស្ស៊ីពីព្រោះថាវាបានទៅបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់កងទ័ពមុខខៀវដែលតាមពិតគឺមាននីតិចូលរួមថែរក្សាសន្តិភាពនៅក្នុងពិភពលោកអភិរីនៅមុនមូលដ្ឋានទ័ពក្នុងទីក្រុងយ៉ាវ៉ូរីវកងទ័ពរុស្ស៊ីក៏បានដាវវាយប្រហារជាអតិភិបបំផ្លាញមូលដ្ឋានទ័ពនិងហេដ្ឋារចនាសម្ព័ន្ធយោធារបស់អ៊ុយក្រែនដែរបុផាអញ្ចឹងតើការវាយប្រហារទៅលើមូលដ្ឋានទ័ពនៅទីក្រុងយ៉ាវ៉ូរីវមានលក្ខណៈខុសប្លែកពីការវាយប្រហារមុនរបស់រុស្ស៊ីយ៉ាងដូចម្តេចទៅបើផ្អែកទៅលើតួលេខរបស់ក្រសួងការពារជាតិរុស្ស៊ីដែលថាកងទ័ពរុស្ស៊ីបានបំផ្លាញទីតាំងយោធាអ៊ុយក្រែនជាង3600កន្លែងនៅក្នុងរយៈពេល18ថ្ងៃមកនេះភារីគេអាចគិតបានថាវាជារឿងធម្មតាដែលមូលដ្ឋានទ័ពនៅទីក្រុងយ៉ាវ៉ូរីវអាចជាផ្ទាំងស៊ីបមួយទៀតនៃការវាយប្រហាររបស់កងទ័ពរុស្ស៊ីនៅថ្ងៃអាទិត្យនេះក៏ប៉ុន្តែត្រូវថាលក្ខណៈពិសេសរបស់មូលដ្ឋានទ័ពនៅយ៉ាវ៉ូរីវនេះគឺនៅត្រង់ថាវាមិនមែនជាមូលដ្ឋានទ័ពអ៊ុយក្រែនធម្មតានោះទេ
ក៏ប៉ុន្តែវាជាមូលដ្ឋានទ័ពដែលអ៊ុយក្រែននឹងធ្លាប់ធ្វើសមយុទ្ធយោធាផ្ទាល់ជាមួយនឹងកងទ័ពអូតង់ត្រូវបញ្ជាក់សូមបញ្ជាក់ថាកាលពីខែកុម្ភៈកន្លងទៅទ័ពអូតង់ទើបតែធ្វើសមយុទ្ធយោធាជាមួយនឹងកងទ័ពអ៊ុយក្រែននៅក្នុងពេលដែលមានពាក្យលះលៀងថាកងទ័ពរុស្ស៊ីប្រមូលផ្ដុំនៅតាមព្រំដែនអ៊ុយក្រែនគឺដើម្បីចូលឈ្លានពានប្រទេសអ៊ុយក្រែនម្យ៉ាងភេរីដោយសារតែវាស្ថិតនៅចម្ងាយតែ10គីឡូម៉ែត្រពីព្រំដែនប៉ូឡូញដែលជាសមាជិករបស់អូតង់មូលដ្ឋានទ័ពនៅយ៉ាវូរីនេះក៏ជាច្រកចេញចូលហើយជាកន្លែងទទួលសពាវុធដែលអូតង់នោះបានបញ្ជូនទៅឲ្យកងទ័ពអ៊ុយក្រែនដើម្បីយកទៅធ្វើសង្គ្រាមទប់ទល់នឹងកងទ័ពរុស្ស៊ីបាញ់បំផ្លាញមូលដ្ឋានទ័ពដែលជាកន្លែងទទួលសពាវុធអូតង់សម្រាប់កងទ័ពអ៊ុយក្រែនគឺជាវិធីសាស្ត្ររបស់រុស្ស៊ីភេរីដើម្បីកាត់ផ្តាច់លំហូរចូលអាវុធរបស់អូតង់ទៅក្នុងទឹកដីអ៊ុយក្រែនត្រង់ថាកន្លងមកប្រទេសសមាជិកអូតង់ជាច្រើនដែលមានតាំងពីអង់គ្លេសហូឡង់បារាំងហើយនិងចុងក្រោយគឺអាមេរិកគឺបានប្រកាសជាបន្តផ្ដល់ជំនួយយោធាជំនួយសពាវុធទៅជួយទាហានអ៊ុយក្រែននៅថ្ងៃម្សិលមិញទៀតសោតសេតវិមានបានបញ្ជាក់ថារដ្ឋបាលលោកโจ Biden នឹងបានបើកភ្លើងខៀវឲ្យគេផ្ដល់សពាវុធតម្លៃ$200 លានទៅឲ្យអ៊ុយក្រែនសពាវុធដែលអាមេរិកប្រុងបញ្ជូនបន្ថែមទៅឲ្យទាហានអ៊ុយក្រែននឹងមានដូចជារ៉ុកកែតបាញ់យន្តហោះឬក៏មីស៊ីលប្រឆាំងរថកោះជាដើមក៏ប៉ុន្តែនៅថ្ងៃម្សិលមិញអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីភេរីបានបញ្ជាក់ឲ្យថារុស្ស៊ីគឺមានសិទ្ធិស្របច្បាប់ដើម្បីវាយប្រហាររាល់ក្បួនរថយន្តដឹកសពាវុធបរទេសនៅក្នុងទឹកដីអ៊ុយក្រែនណាភេរីជបុផាតើការវាយប្រហាររបស់រុស្ស៊ីនឹងអាចញុះញង់ជំរុញឲ្យអូតង់ធ្វើអន្តរាគមន៍យោធាក្នុងសង្គ្រាមអ៊ុយក្រែនដែរទេចាស់ចង់ឬមិនចង់ភេរីដោយបាញ់មីស៊ីលសម្ដៅមូលដ្ឋានទ័ពដែលធ្លាប់ជាកន្លែងប្រមូលផ្ដុំធ្វើសមយុទ្ធរួមរវាងកងទ័ពអូតង់ជាមួយនឹងកងទ័ពអ៊ុយក្រែនគឺថារុស្ស៊ីចង់កំញោញគំរាមអូតង់ថាឲ្យឈប់ផ្ដល់ជំនួយយោធាដល់អ៊ុយក្រែនតទៅទៀតនេះគឺជាការវិវត្តថ្មីមួយទៀតចាប់តាំងពីរុស្ស៊ីបើកធ្វើសង្គ្រាមនៅក្នុងទឹកដីអ៊ុយក្រែនក៏ប៉ុន្តែសួរថាតើការបាញ់កំញោញគំរាមរបស់រុស្ស៊ីលើកនេះនឹងអាចទៅធ្វើឲ្យអូតង់នឹងខឹងហើយសម្រាប់ចិត្តធ្វើអន្តរាគមន៍លូកដៃនៅក្នុងសង្គ្រាមអ៊ុយក្រែនដែរទេរឿងនេះគឺប្រហែលជានឹងមិនងាយកាត់ឡើងនោះទេភេរីដរាបណារុស្ស៊ីនៅមិនទាន់វាយប្រហារចំទៅលើប្រទេសសមាជិកអូតង់ណាមួយជាស្ដែងដូចជាប៉ូឡូញជាដើមដែលជាប់ព្រំដែនជាមួយអ៊ុយក្រែននោះគឺថាអូតង់ត្រូវតែអត់ធ្មត់សង្កត់ចិត្តពីព្រោះត្រង់ថាអន្តរាគមន៍យោធាណាមួយរបស់អូតង់នៅក្នុងសង្គ្រាមអ៊ុយក្រែនគឺមានន័យស្មើនឹងការប្រកាសសង្គ្រាមផ្ទាល់ជាមួយនឹងរុស្ស៊ីពោលគឺការផ្ទុះឡើងនៃសង្គ្រាមលោកលើកទី3យ៉ាងដូចនេះដែររហូតដល់ពេលនេះអូតង់ហើយនឹងអាមេរិកប្រុងប្រយ័ត្នខ្លាំងណាស់ដោយមិនហ៊ានចេញមុខប្រឈមដោយផ្ទាល់ជាមួយនឹងរុស្ស៊ីនោះទេជាក់ស្ដែងអាមេរិកគឺបានត្រឹមតែផ្ដល់ជំនួយយោធាដែលអាចជាថវិកាឬក៏សពាវុធតូចៗសម្រាប់កងទ័ពអ៊ុយក្រែនក៏ប៉ុន្តែអាមេរិកគឺធ្លាប់បានបដិសេធដាច់អហង្ការមិនព្រមបញ្ជូនយន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែននោះទេចំណែកឯអូតង់វិញក៏បានបដិសេធមិនព្រមទៅបិទតំបន់ហោះហើរនៅលើប្រទេសអ៊ុយក្រែនតាមការទទូចសុំរបស់ប្រធានាធិបតីអ៊ុយក្រែននោះដែរត្រង់ថាដើម្បីបិទតំបន់ហោះហើរនៅលើអ៊ុយក្រែនអូតង់គឺត្រូវបញ្ជូនយន្តហោះចម្បាំងទៅហោះដើម្បីយាមការពារជានិច្ចពោលគឺនៅពេលណាមួយនឹងអាចបាញ់ទម្លាក់យន្តហោះចម្បាំងរុស្ស៊ីដែលនេះគឺដូចជាការប្រកាសធ្វើសង្គ្រាមផ្ទាល់ជាមួយនឹងរុស្ស៊ីយ៉ាងដូចនេះដែរអាភេរីសូមអរគុណជាបុផាសម្រាប់បទអន្តរាគមន៍ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃអាទិត្យនេះរុស្ស៊ីបានរងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរមិនធ្លាប់មានដោយសារតែការធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនតាមរយៈរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីទណ្ឌកម្មសេដ្ឋកិច្ចរបស់លោកខាងលិចបានទៅផ្អាប់ពាក់កណ្ដាលនៃទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមានជាមាសនិងរូបិយប័ណ្ណបរទេសប្រមាណ$300,000 លានអាមេរិកនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍រុស្ស៊ីកាលពីថ្ងៃអាទិត្យរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីលើកឡើងថារុស្ស៊ីសង្ឃឹមពឹងលើចិនដើម្បីជួយទប់សេដ្ឋកិច្ចរុស្ស៊ីនៅចំពោះមុខការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់លោកខាងលិចយើងស្ដាប់ជាងបុផានៅក្រៅសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនក្រុមប្រទេសលោកខាងលិចបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងចាស់ដៃទៅលើប្រព័ន្ធហិរញ្ញវត្ថុរុស្ស៊ីហើយនឹងបណ្ដាក្រុមហ៊ុនមហាសេដ្ឋីរុស្ស៊ីដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងលោកប្រធានាធិបតីពូទីនតាមរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីទុនបំរុងអន្តរជាតិរបស់រុស្ស៊ីជិតពាក់កណ្ដាលគឺប្រមាណ$300,000 លានដែលមានជាមាសហើយនឹងរូបិយប័ណ្ណបរទេសនោះគឺត្រូវបង្កក់ផ្អាប់ដោយសារតែទណ្ឌកម្មរបស់លោកខាងលិចចំណុចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរមិនធ្លាប់មានពីសំណាក់លោកខាងលិចកំពុងតែជះផលអាក្រក់បណ្ដាលទៅលើសេដ្ឋកិច្ចរុស្ស៊ី
ក៏ប៉ុន្តែរុស្ស៊ីតាមរយៈរដ្ឋមន្ត្រីហិរញ្ញវត្ថុបានបង្ហាញក្តីសង្ឃឹមទៅលើជំនួយសហការពីមហាអំណាចចិនដែលរហូតមកដល់ពេលនេះគឺនៅស្ងៀមមិនថ្កោលទោសរុស្ស៊ីនៅក្នុងរឿងធ្វើសង្គ្រាមនៅប្រទេសអ៊ុយក្រែនតាមរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីគឺលោកអង់តុនស៊ីលូអាណូវរុស្ស៊ីមានទុនបម្រុងអន្តរជាតិនៅក្នុងទម្រង់ជាមាសហើយនឹងរូបិយប័ណ្ណបរទេសដែលជាលុយយួនចិនលោកអះអាងថាក្រមប្រទេសលោកខាងលិចកំពុងតែដាក់សម្ពាធខ្លាំងទៅលើចិនគឺដើម្បីកាត់បន្ថយការដោះដូរពាណិជ្ជកម្មជាមួយរុស្ស៊ីហើយនឹងដាក់សម្ពាធដើម្បីកុំឲ្យរុស្ស៊ីអាចចូលទៅប្រើប្រាស់ទុនបម្រុងរបស់ខ្លួនក៏ប៉ុន្តែរុស្ស៊ីគឺនៅតែជឿជាក់ទៅលើចិនដើម្បីរក្សាការសហការកន្លងមករវាងប្រទេសទាំងពីរសម្រាប់រដ្ឋមន្ត្រីរុស្ស៊ីចិនហើយនិងរុស្ស៊ីមិនត្រឹមតែរក្សាទំនាក់ទំនងរវាងគ្នាតែប៉ុណ្ណោះទេក៏ប៉ុន្តែនឹងបង្កើនការសហការគ្នាបន្ថែមទៀតនៅក្នុងកលតិស័កដែលក្រមប្រទេសលោកខាងលិចបិទទីផ្សាររបស់ខ្លួនរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីបានលើកឡើងពីការដាក់សម្ពាធទៅលើប្រទេសចិនគឺនៅមួយថ្ងៃមុនដែលទីប្រឹក្សាសន្តិសុខជាតិអាមេរិកគឺលោក Jake Sullivan ត្រូវជួបពិភាក្សាជាមួយនឹងទីប្រឹក្សាជាន់ខ្ពស់រដ្ឋចិនគឺលោកយ៉ាងជាឈីនៅទីក្រុងរ៉ូមនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបើតាមមន្ត្រីសេដ្ឋវិមានជំនួបនៅទីក្រុងរ៉ូមនឹងផ្ដោតសំខាន់ទៅលើការប្រកួតប្រជែងគ្នារវាងអាមេរិកហើយនិងចិនហើយនឹងផលប៉ះពាល់នៃសង្គ្រាមអ៊ុយក្រែនទៅលើសេដ្ឋកិច្ចនៅក្នុងតំបន់ហើយនិងនៅក្នុងពិភពលោកនៅមុនជំនួបភាគីជាមួយនឹងចិននេះទីប្រឹក្សាសន្តិសុខជាតិអាមេរិកបាននិយាយប្រាប់ទូរទស្សន៍អាមេរិកថាចិនហើយនិងប្រទេសផ្សេងទៀតមិនគួរជួយរុស្ស៊ីឲ្យរួចផុតពីទណ្ឌកម្មសេដ្ឋកិច្ចនោះទេអាមេរិកគឺបានបញ្ជាក់ប្រាប់ទៅគ្រប់ប្រទេសហើយថាអាមេរិកនឹងនៅតែបន្តតាមដានដើម្បីធានាកុំឲ្យចិនឬក៏ប្រទេសផ្សេងទៀតអាចជួយសង្គ្រោះសេដ្ឋកិច្ចរុស្ស៊ីឆ្មាំបដិវត្តឈ្មោះកងកម្លាំងយោធារបស់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានប្រកាសទទួលស្គាល់នៅរសៀលថ្ងៃអាទិត្យម្សិលមិញថាខ្លួនជាអ្នកបាញ់មីស៊ីលលើតំបន់អឺប៊ីលប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់អះអាងថាការបាញ់សម្ដៅទៅលើមជ្ឈមណ្ឌលយុទ្ធសាស្ត្រអ៊ីស្រាអែលនៅអ៊ីរ៉ាក់ហើយប្រមានធ្វើប្រតិបត្តិការបំផ្លាញអ៊ីស្រាអែលថ្មីទៀតយើងស្ដាប់អៀងសុកមិញនៅលើគេហទំព័រឆ្មាំបដិវត្តអ៊ីរ៉ង់បានអះអាងថាមជ្ឈមណ្ឌលយុទ្ធសាស្ត្រផ្សំគំនិតនិងល្បិចជាមួយអ៊ីស្រាអែលត្រូវរងការវាយប្រហារពីសំណាក់មីស៊ីលដ៏ខ្លាំងទំនើបបំផុតក៏ប៉ុន្តែជាមួយនឹងការចោទប្រកាន់អ៊ីរ៉ង់ថាចង់បិទបាំងទង្វើអ៊ុក្រិដ្ឋនៅក្នុងសេចក្តីថ្លែងការណ៍អាជ្ញាធរគីគីស្ថានអ៊ីរ៉ាក់បានប្រកាសថាទិសដៅវាយប្រហារគឺជាទីតាំងស៊ីវិលសេចក្តីប្រកាសរបស់អ៊ីរ៉ង់គ្មានមូលដ្ឋានត្រឹមត្រូវទេក្នុងតំបន់នេះគ្មានមជ្ឈមណ្ឌលជារបស់អ៊ីស្រាអែលតាំងនៅឡើយគឺមានតែសំណង់ថ្មីជាស្ថានកុងស៊ុលអាមេរិកមួយនេះទេហើយប្រភេទមីស៊ីលបាឡីស្ទិកឆ្លងព្រំដែននិយាយឲ្យចំបាញ់ចេញមកពីទិសខាងកើតចំនួន12គ្រាប់បានហោះសម្ដៅលើស្ថានកុងស៊ុលអាមេរិកនៅទីក្រុងអែប៊ីនីឯងក៏ប៉ុន្តែជាសំណាងល្អការវាយប្រហារនេះមិនបង្កឲ្យមានជនរងគ្រោះដល់ជីវិតនេះបើតាមអាជ្ញាធរគីគីស្ថានអ៊ីរ៉ាក់ដដែលដែលធ្ងន់ធ្ងរថាតំបន់គីគីស្ថានបានក្លាយជាចំណុចវាយប្រហាររបស់អ៊ីរ៉ង់កាន់តែញយដងឡើយហើយពុំសូវមានទទួលប្រតិកម្មពីអន្តរជាតិទេជាការពិតអ៊ីស្រាអែលពុំទាន់ចេញប្រតិកម្មអ្វីសោះប្រតិកម្មចម្បងនិងដំបូងគេមកពីខាងបារាំងក្រសួងការបរទេសបារាំងបានប្រកាសថ្កោលទោសអ៊ីរ៉ង់ដោយចំដោយបញ្ជាក់ថាការបាញ់មីស៊ីលនេះគឺជាការគំរាមកំហែងសន្តិសុខអ៊ីរ៉ាក់និងតំបន់ទាំងមូលផងព្រមទាំងអាចបំផ្លាញកិច្ចព្រមព្រៀងខិតខំស្ដារកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ទៀតសូមបញ្ជាក់ថាការបាញ់មីស៊ីលលើអ៊ីរ៉ាក់នៅថ្ងៃអាទិត្យនេះប្រព្រឹត្តទៅតែមួយសប្តាហ៍ក្រោយពីមេដឹកនាំជាន់ខ្ពស់នៃឆ្មាំបដិវត្តអ៊ីរ៉ង់2នាក់បានស្លាប់នៅក្នុងប្រទេសស៊ីរីនិងទំនងដោយស្នាដៃរបស់អ៊ីស្រាអែលនិងចំថ្ងៃដែលកិច្ចចរចានុយក្លេអ៊ែរអ៊ីរ៉ង់កំពុងតែចាប់ផ្ដើមបើកតែត្រូវអាក់ខានទៅវិញដោយហេតុតែសំណើថ្មីរបស់រុស្ស៊ីអ៊ីរ៉ាក់ដែលមានព្រំដែនខាងកើតប្រវែងជិត 1500 គីឡូម៉ែត្រជាប់អ៊ីរ៉ង់មានតួនាទីស្ទើរមិនអាចខ្វះបានខាងផ្នែកនយោបាយនិងសេដ្ឋកិច្ចសម្រាប់ប្រទេសជិតខាងមួយនេះក៏ប៉ុន្តែអ៊ីរ៉ាក់បានក្លាយជាផ្ទាំងស៊ីបនៃការវាយប្រហាររបស់អ៊ីរ៉ង់កាន់តែខ្លាំងឡើងកាលពីឆ្នាំ2000អ៊ីរ៉ង់បានបាញ់មីស៊ីល22គ្រាប់ទៅលើមូលដ្ឋានអាមេរិក2ដើម្បីសងសឹកអាមេរិកដែលបានសម្លាប់ឧត្តមសេនីយ៍របស់ខ្លួននៅចុងឆ្នាំ2021រ៉ុកែតឬក៏ដ្រូនយោធាជាច្រើនបានបាញ់មកលើអាកាសយានដ្ឋានអន្តរជាតិក្រុងបាក់ដាកតែជារៀងរាល់ការវាយប្រហារដោយដ្រូនឬរ៉ុកែតអ៊ីរ៉ង់ពុំដែលទទួលស្គាល់ថាជាទង្វើរបស់ពួកគេទេ